ប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានធ្វើដំណើរដោយជិះសេះចាប់ឡើងភ្នំផេងតូដែលជាភ្នំខ្ពស់ជាងគេនៅឧបទ្វីបនិងជាភ្នំពិសិដ្ឋមួយក្នុងចំណោមប្រជាជនកូរ៉េវត្តមានលោកគីមនៅទីតាំងសំខាន់បែបនេះត្រូវគេជឿថាមានការប្រកាសព័ត៌មានថ្មីថ្មីពីកូរ៉េខាងជើងមិនខានព្រោះមេដឹកនាំកូរ៉េខាងជើងរូបនេះតែងតែឡើងភ្នំផេងតូមុនប្រកាសគោលនយោបាយសំខាន់សំខាន់ឬក៏ព្រឹត្តិការណ៍ធំធំប៉ុណ្ណោះលោកគីមក៏ឆ្លៀតរិះគន់អាមេរិករឿងទណ្ឌកម្មផងដែរទីភ្នាក់ងារព័ត៌មានកូរ៉េខាងជើង KCNA នៅថ្ងៃទី16តុលាបានចុះផ្សាយសកម្មភាពមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុននៅលើភ្នំផេងតូដែលមានកំពូលភ្នំខ្ពស់ជាងគេនៅឧបទ្វីបកូរ៉េអ្វីដែលគួរឲ្យចាប់អារម្មណ៍លោកគីមបានជិះសេះសមួយក្បាលដែលពោពេញទៅដោយធម្មពលលើភ្នំដែលប្រជាជនកូរ៉េទាំងពីរចាត់ទុកជាទីតាំងពិសិដ្ឋភ្នំនេះក៏ជាទីកំណត់នៃការតស៊ូប្រឆាំងការគ្រប់គ្រងរបស់ជប៉ុននិងទីកំណត់របស់លោកគីមចុងអ៊ីលផងដែរជាធម្មតាលោកគីមតែងតែឡើងលើភ្នំដ៏ខ្ពស់នេះនៅមុនពេលមានការសម្រេចចិត្តឬក៏ព្រឹត្តិការណ៍សំខាន់សំខាន់ណាមួយនៅឆ្នាំ2017លោកគីមបានឡើងលើភ្នំផេងតូមុនបន្ទុនអេរីយ៉ាបតទុនភ្លុនដាក់កូរ៉េខាងត្បូងនៅឆ្នាំ2018កាលពីឆ្នាំ2013មេដឹកនាំវ័យក្មេងរូបនេះក៏ទៅភ្នំនេះដែរមុនពេលប្រហារជីវិតពូថ្លៃចាងសុខថេកនៅពេលបន្ទាប់សម្រាប់វត្តមានលើកនេះគេរំពឹងថាទំនងជាមានការប្រកាសគោលនយោបាយថ្មីឬក៏បញ្ហាតាក់ទងការចរចាជាមួយអាមេរិកក៏ថាបានការចរចាសប្តាហ៍បន្តជាប់គាំងអំឡុងពេលជំនួបនៅសុយអែតដោយកូរ៉េខាងជើងបានចោទអាមេរិកថាមិនមានគោលនយោបាយថ្មីដើម្បីចរចាហើយប្រកាន់ជំហរអមិត្តដដែលជំនួបនៅសុយអែតកាលពីដើមខែនេះជាជំនួបលើកទី1រវាងអាមេរិកនិងកូរ៉េខាងជើងក្រោយជំនួបបរាជ័យនៅវៀតណាមនិងជំនួបមួយរវាងលោកគីមនិងលោកត្រាំនៅតំបន់គ្មានយោធាខណ្ឌចៃឧបទ្វីបកូរ៉េកាលពីចុងខែមិថុនាកន្លងទៅអំឡុងពេលត្រួតពិនិត្យហេដ្ឋារចនាសម្ព័ន្ធកំពង់សាំងសង់នៅជើងភ្នំផេងតូប្រមុខដឹកនាំកូរ៉េខាងជើងវ័យក្មេងក៏បានរិះគន់ក្រុង Washington ដែលបន្តដាក់ទណ្ឌកម្មនិងសម្ពាធលើកូរ៉េខាងជើងបើតាម KCNA លោកគីមអះអាងថាបញ្ហាដែលកូរ៉េខាងជើងប្រឈមមុខសប្តាហ៍ថ្ងៃកើតចេញពីទណ្ឌកម្មមិនឈប់ឈរនិងការដាក់សម្ពាធរបស់អមិត្តជាមួយនឹងទណ្ឌកម្មរាប់សិបជាន់បែបនេះមេដឹកនាំកូរ៉េខាងជើងបានស្នើឲ្យប្រទេសកូរ៉េខាងជើងទាំងមូលរួមគ្នាផ្អែកលើគោលការណ៍ពឹងពាក់លើខ្លួនឯងដើម្បីជាការឆ្លើយតបនឹងប្រចាំមិត្តសម្រាប់លោកគីមការឈឺចាប់របស់ប្រជាជនកូរ៉េដែលផ្ដល់ដោយអាមេរិកលែងខ្លាចជាការឈឺចាប់ទៀតហើយតែប្រែទៅជាកំហឹងវិញម្ដង